លិខិតម្ចាស់លោកជួយដោះទុក្ខសោកខ្ញុំខ្លាំងទៅផងចុំពាក់លុយគេខ្លួនក៏ឈឺធ្ងន់គ្មានលុយក្នុងខ្លួនមួយរៀលរត់ទៅបយល់ក្តីខ្វល់រួមរត់រាល់ថ្ងៃឆ្ងាយពីស្រុកមួយមើលអាឡ័យយំរីរៃទន់ទាំងថ្ងៃជួបជុំម្ចាស់លោកជួយដោះទុក្ខសោកខ្ញុំខ្លាំងទៅផ